បាទឯងវេនគាំទ្របទមេការសំណងចិត្តប្រៃបាទខប់សេរីបងផាក់ថ្ងៃសង្គ្រាមហ្នឹងបាទត្រូវតែគាត់គាំទ្រចេអាប់បាទបើមិនបើលុយអស់ហើយខ្ញុំលួចរកហើយចាំមកតើសាដាអីមកមិនអត់លុយអង្គុយមិនមកអូនៃទីក្រុងមេកាសំមេកាអប្រៃអើវាលយអីទៅមិនហ៊ានតែទៅត្រង់កម្មរងជួរដៃតាមជីវិតមិនបានចាចមកគាត់ត្រូវមកចូលខេមរ៉ាគាត់ត្រូវនេះមកអូបាទជួយបងបានមានតមួយទេអត់តាចង់ថាផែនមានតមួយថាផែនងាប់បាត់ទៀតនោះអាឡាគាត់ត្រូវនេះអូដាច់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 ណាគឺមើលកូនឯងនេះយីវីនោះតែបើខ្ញុំខោក្នុងយូធូបហ៎មេខេអីសើចតែឃើញហ៎យ៉ាអូគូអើយសាងសំព្រួយទំងន់ដែរចុះស្រីជួយនួនអូនហើយចុះតែដល់ពុំសែងអត់រួចឡើយបើមិនបើកលុយអើយជួយលុយយកហើយតែមកតើសាដែរសានជីវិតថ្មីនៅលើវិថីជាពាក់គេវត្តកុំបានឲ្យក្រុមជុំខាងហើយចាំដែរជីវិតអ្នកសំឡងមកតាមចិត្តខាងនេះបើនេះមកត្រឹមអឺក៏បានបបិមែនសុខញ៉ាំទៅរកអរទៅជួយ